ស្អាតហើយនេះមិញមួយមើលធ្វើធ្វើនេះស្អាតស្អាតលក់តែឈើមិញខ្ញុំសងសួរនេះតិចអានេះគេលក់មកមកមិនដុំមកធោប្រយុទ្ធតូចតូចហ្នឹង15,000បាទ15យកទៅទៅដាក់តាមណាស្អាតស្អាតអានេះអានេះពទាលការបងស្អាតស្អាតគេអរគុណច្រើនចាំមានប្រឡងបាទមិញហ្នឹងចាំមកវិញចាំជួយទិញនៅពីថ្ងៃទៀតបងសេចក្ដីបងមកដំរីអានេះបប្រាក់បងបប្រាក់ខ្ញុំថតមកនេះលក់ទេមកនេះលក់ស្អាតហើយនេះមិញមួយមើលធ្វើធ្វើអូខេអរគុណ